กระทรวงการต่างประเทศลึกล้างท่าเสกได้ทลายการบัตรสังคมซีเวิลด์เฟอร์กับพันนายบัตรชนาทคือประมาทนอกองตัวก็จะบอตตุลบันเนอร์บันดังติดตู้บัตรทิพย์นั่งอนัตมุนมุนสมัติกัดประชังการช่วยดูมนุษย์ควักคลุนจนสังสัยปีเนี่ยแปะฟอนนังการในช่วยดูกระเลียนโลกเต้จุงโหลึกล้างท่ามีนแต่การอารมณ์ลมระบบกิมจงอุนเต้เติมอาจดัสไรปัญหาหน่วยเคลียร์กุเรคังจึงบานอเมริกาตุลเล็กกรอบใบสำหรับจุนซีเวิลด์มวยไรประมาทเนี่ยในติกรมมุสุลประเทศอิรัก กระทรวงการพิจิตรตามระยะแนะนำเปียกาปิยกมิ้งบานประกาศจันทร์เจ้าหนึ่งบันทึกเอาโต้เลือกสิกได้ทลายการระบบกรมอังกาสังคมซีเวิลในกัมพูชีในบรรทบสถานการณ์สำหรับกาบัชนาทำเมียนเจตนายุ่งยุ่งหนึ่งเลียปอหมกเลือกองทัพหนึ่งจิกาประมาทแม่งี้ดาวเกติยุตุนิตีหนึ่งเพียรกิจระบบกองทัพประกาศนี้การล้างบรรทบปีกรมอังกาสังคมซีเวิลอย่างนี้บานเจงสิกได้ทลายการมวยดาวสนาเอากองทัพเตรือประกันอภิเคราะห์นำใบที่เนี่ยดาวกาบัชนาท ยึดรับวันสกุลเทียสิ่งใดแทนการระบบกรมองค์การสังคมซีเวิลในกัมพูชีในบรรทุกสถานการณ์สำหรับการบอชนอตชั้นปีปอนต์ต่อปรับปีนี้บานถูกล้างการปิดท้ายที่มาเผยพร้อมแค่อุตสาหกรรมสิ่งใดแทนการนี้บานสนาอ้อยมันตรัยจองขั้วในกองจุดบอลแคมระพมันเตรียมกรุบตามกุลกับอัจฉริยะอัดลมเอียงหนึ่งพอดอกกิจการเจียมมวยในกองจุดบอลดำใบสำหรับพิบไปกับจนบอชนอตหนึ่งถึงนี้ดำเนินการบอชนอตโดยสิริเตรมตรึงหนึ่งจุดทว่า การสนาแบบนี้บัตรตามกรมองค์การสังคมซีเวิลคือเดซาแต่ในขนมอมลงปีโฆษณาบอชนอตมีมันตรัยจงผู้กองตอบบานทลายการหรือนิจิธาเอากองตอบเตรียมประชังหนึ่งกรมหรือกำจัดจอมมนุษย์หนึ่งคณะป้าประกุยประเจนยามุยหรือกองนิจิธาหนึ่งการมีส่วนเคลียร์เดซาแต่ละพอดบอชนอตเจดามกรมองค์การสังคมซีเวิลแต่งดอกประบายในบรรทุกสถานการณ์สำหรับการบอชนีบานสำแดงการพรวยบรมหนึ่งมาสนาเอากองจุดบอหนึ่งคณะเป็นเจียการสันเดสกอาจันไตรสำหรับการบอชนอตเจนสิกเลยรมลึกหรือประมิน ดังใบบ่งก่อปรายยากาอมนอยพอลนึ่งโดยขมิ้นกาพิคลายดอลปูรัดบานจูรุ่มโฆษณาบัตรชนอตหนึ่งจูรุ่มบัตรชนอตเนียปิขมุก ลูกชมสุจิตเนี่ยนอมเปียกระทรวงการปิจิตบานจัดตุกการเลือกตั้งแต่อ้อมิทาจีการรุมลุกบอมเปียนทุนทงเอาต่อกองตอบหอยทาสิกได้ทลายการนี้หากโดยจิมมิ้นเจตนาอวัยมวยเตอร์ไทยอนาคตสำหรับลูกชมสุจิตกองตอบมันจะไม่ตรึกการในน้อมหรือก็บ่งก่อเป็นเกียร์ปิกรมองค์การสังคมสิบลอยคือทากิบันจุดฉบับปิดฉบับบัตรชนอตหนึ่งตู้ในตีเพื่อใกล้ระบบครวนโครงการจูรุ่มดำเนินการบัตรชนอตคมสังกัดเนปีคอมมอนี ในตรงจำนวนนี้ลูกชมสุจิตกับบางคู่เป็นเจ้าได้ทาสกรรมมาเพียบหนึ่งอนุสาสบอมมันตรีจงพวกกองจุดบุกแข่งรับผมมันปะป๊อดดอตมาคาบอชนาตีก็ปัญแต่วิกิจการจมรุ่งดอกกาคาเปียสันเดสกสวัสดิเพียบสำหรับกาบอชนาตในกัมพูชีตะวันตี จุ่มวิ่งไปหานี้ลูกห้องปุ่นเทียนนอนพิกนาการมาติกาเจ็ดริบจำกาบชนอตเกิดจุบบ้านเลือกหลังท่าเกิดจุบบ้านมันดอสไรไปหาแต่ในตีโปรท่าเกิดจุบบ้านมันแม่นจิตรากาสำหรับการดอสไรเลือกการบัญชีมันเตะโดยไล่โดยไล่ปิกเนียระบบกรมนามุยลอยแต่ตู้จีจนาก็ด้อยนอนพิรุนิอาอังทาเกิดจุบบ้านดอสไรแต่เปิลมีนบันดึงโมกันเกิดจุบบ้านแต่ปนอ กจบกับบันประมีนจัดอิทธิในการพลเรือฉบับดาวบันดามาจัดตุ้มปอเฟซบุ๊กอย่างไรนะดาวทัวร์การสตงมาเตะเลือกคณะปัญญายุบใบมือจำนวนดาวข้อหนึ่งฉบับบัชนาทมาตามกจบลัตตาพานิกาสตงมาเตะแบบนี้อาจบังกออัยมหาชนมีนกายุลจรลำ จำในมนตรีคณะกรรมการเชียร์รีบจำกับบัชนาทกจบดัดดัลบันทลายในขนงสันสัตกษัตริย์ประกนิธาดำเนินการโฆษณาบัชนาทจะเรื่องกรมประชาคมสังกัดกระจับตั้งแต่ปิดไงตีมอภัยอุสภีมกบานตะตูลบันดังตรมแต่สามสกุลปนอมนตรีดัดดัลท่ามันมีนบันดังทมดมดอยซาแต่ฉบับ ตั้งแต่จริงมุนหนึ่งเพียบจัดต้มระบกคณะปัญญายุบายดาวชูรุ่มประกุดประเจงซึ่งเพรียริกา ลูกกายพลาตีปรึกษาโกจบบันทลายทาบันดังแจงสามสบูนุมีนึกนงคาดบันเตียมีนใจปีบันดังบัดดำบองปีบันดังกลมปุ่งชนะมวยบันดังกลมปุ่งสปือมวยบันดังกลมปุ่งทมดับมวยบันดังไพรเวนบุญบันดังสิมเรียบใบบันดังสตึงตรายปีบันดังสวายเรียงมวยบันดังตะกายใบบันดังนึ่งคาดไปเลนบุญบันดัง ที่ปรึกษาโกจบอรุปนี้บัญชีท่าบันดังเตียงลูกการล้างเพียจ้าหรือเรื่องหายขบวนจ่ายจ่ายขันตะบ้านกาจีประมาทหนึ่งกะมันกรุบกาลีเพียลูกหรือลางท่าบันดังเตียงออกนุมันทุนทงเตะเปรียบเทียบหนึ่งอนาคตลองเตอร์หายบันดังเตียงออกนุก็ตระบาดดอสไรในตรมธนาคมมีนตาบันดังใบปนอตระบาดบรรจุนมาการคณะกรรมการเรียบจำกาบอชนะประจำขาดลูกการพลาบัญชีท่าคณะปะประชาชนกัมพูชีบานพัดดังจำนวนมาเพย์ประมูลบันดังหายคณะปะสังครูชีบานพัดดังแต่ปรามบันดังปนอ
លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាអនុប្រធានគណៈបកប្រឆាំងលោកស្រីមូសុហួរនិងតំណាងអង្គការខំហ្វ្រែលបានថ្លែងថាដំណើរការនៃការឃោសនាបោះឆ្នោតអាណត្តិទី4នេះប្រព្រឹត្តទៅជាវិជ្ជមាននិងល្អប្រសើរជាងអាណត្តិកន្លងទៅប៉ុន្តែលោកស្រីមូសុហួរអនុប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថាការពីនេះនឹងច្បាប់តឹងរឹងពេកជាក់ស្ដែងដូចជាការកំណត់ចំនួនអ្នកចូលរួមនៅក្នុងការឃោសនាបោះឆ្នោតជាដើមលោកស្រីបន្តថា
ដែលបានចូលរួមក្នុងការបោះឆ្នោតនយោបាយនៅក្នុងគណៈបកប្រឆាំងនៃលទ្ធិប្រជាធិបតេយ្យសូមជញ្ជូនថាប្រតិកម្មពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នៅថ្ងៃទី4ខែមិថុនាខាងមុខមានគណៈបញ្ញយោបាយចំនួន12គណៈបកនឹងចូលរួមប្រគល់ប្រជែងដណ្ដើមបេក្ខភាពនៃឃុំនៅក្នុងឃុំសង្កាត់ចំនួន1653សាយសប្រាំមួយទូទាំង23ប្រាំរាជធានីខេត្ត បរមនៈនឹងនារីម្នាក់ត្រូវបានសមត្ថកិច្ចប្រឆាំងការជួញដូរមនុស្សខាត់ខ្លួនពីបាត់សង្ស័យថាមានពាក់ព័ន្ធនឹងការជួញដូរក្រលៀនដោយនាំជនរងគ្រោះទៅវះកាត់ដោយខុសច្បាប់នៅប្រទេសឥណ្ឌាការខាត់ខ្លួននេះធ្វើឡើងកាលពីថ្ងៃប្រហ័សម្សិលមិញនារីធានីភ្នំពេញតាមរយៈសេចក្តីរាយការណ៍របស់ជនរងគ្រោះថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិលោកស្រីជូប៊ុនអេងអនុប្រធានគណៈកម្មាធិការជាតិប្រឆាំងនឹងការជួញដូរមនុស្សបានអំព
ីជួបបងឯងដែលជាការរៀបចំជូនដៃអមរជនាជនរងគ្រោះតាក់ទងទៅ ABC ភ្លាមខាងក្រុមការងាររបស់យើងនឹងបានកាក់ទឹកមិនឲ្យគាត់សត្វស្រាយដើម្បីយើងធ្វើការទៅវិកេតនេះគឺចាប់បានបានចាក់ខ្លួនជនសង្ស័យដែលពាក់ព័ន្ធនឹងក្នុងពេលមិនយូរប្រហែលក្រោយពេលទៅជនរងគ្រោះរីសាហ្នឹងតាមពិតទៅយើងអត់មានទៅតែធ្វើពេលដែលឃើញនឹងទេយើងបានធ្វើការសត្វស្រាយហើយក៏ធ្លាប់បានដាក់ការសង្ស័យដោយសារនៅប្រទេសគេមួយចំនួនទីមានហើយអញ្ចឹងនៅប្រទេសយើងក៏ត្រូវតែមានការប្រុងប្រយ័ត្នដែរហើយយើងបានធ្វើការសកស្ាយទៅគ្រប់ខេត្តទៅតាមរយៈក្រុមការងារតាមលេខាធិការខណ្ឌនៃគណៈកម្មាធិការជាតិគណៈកម្មាធិការខេត្តតាមឃុំចំការតាមទីកន្លែងដែលយើងចុះទៅហ្នឹងប៉ុន្តែនៅតែមានអ្នកដែលចាញ់បោកដោយសារយើងដឹងហើយថាធម្មតាជនល្មើសគឺមានវិធីសាស្ត្រគេមានវិធីសាស្ត្រគេហើយជាពិសេសគឺការទាក់ទាញដោយផលប្រយោជន៍នោះឯងដែលធ្វើឲ្យប្រជាជនយើងខ្លះគាត់នៅតែមិនទាន់យល់និងមានការប្រុងប្រយ័ត្នខ្ពស់ហ្នឹងចា៎លោកជំទាវដល់ឡៃចំពោះការអូសទាញឬមួយក៏បោកប្រាស់ប្រជាប្រដ្ឋឲ្យធ្វើការលក់សេរីរៀងនេះធ្វើឡើងក្នុងរូបភាពបែបណាលោកជំទាវអាចជម្រាបលោកអ្នកស្ដាប់ទេគ្រាន់តែគាត់ដឹងទៅគាត់ប្រយ័ត្នខ្លួនអញ្ចឹងណាចាគឺមានទាំងអ្នកដែលត្រូវការវាមានទាំងអ្នកដែលគេហៅថាមានសេរីរៀងហ្នឹងដែលត្រៀមថាលក់ដោយគេចាអញ្ចឹងរឿងសំខាន់វាគេក៏មិនប្រាប់ថាវាអត់បញ្ហាបើសិនជាយកឯកលានមកជំនាញអីចឹងទៅវាអត់មានបញ្ហាអីទេហើយមានពេលខ្លះគេមិនបានប្រាប់ថានឹងទៅវាកាត់កលៀននេះទេប៉ុន្តែគេនិយាយទីគេថានាំទៅធ្វើដំណើរកំសាន្តទៅមើលក៏ស្អីទៅវិញប៉ុន្តែមានពេលខ្លះវាអត់មានជាមនុស្សដែលស្គាល់គ្នាច្បាស់ឬមួយក៏ឆ្លប់មានការសង្ស័យរួចហើយអញ្ចឹងយើងក៏គួរតែមិនគួរជឿគេពេកណាចាអញ្ចឹងបានដល់ថ្ងៃនេះវាមានរឿងច្រើនណាស់ដែលប្រជាពលរដ្ឋយើងគាត់គិតអត់ដល់តែយើងបានឃើញតែយើងកំពុងតែធ្វើការយ៉ាងសកម្មរាល់ថ្ងៃនេះឧទាហរណ៍ទាក់ទងករណីខ្លះដែលពាក់ព័ន្ធទៅនឹងប្រជាជនជាតិឥណ្ឌារហូតដល់ខាងឥណ្ឌាហ្នឹងគាត់មកធ្វើតាមអនុសាសន៍នៃការយោគយល់គ្នាដែលយើងត្រឹមចុះហត្ថលេខានៅមន្ទីរប្រមាណខាងមុខវិជ្ជាដើម្បីបង្ការទប់ស្កាត់ទាំងអស់គ្នាពាក់ព័ន្ធនឹងរឿងការជួញដូរគ្រប់រូបភាពដែលរួមទាំងការជួញដូរសេរីរាងផងដែលនៅថ្ងៃប្រហោះម្សិលមិញស្ពានអណ្ដែតទឹកត្រូវបានប្រកាសឲ្យប្រើប្រាស់ជាផ្លូវការហើយដើម្បីជំនួសស្ពានហាលដែលសាងសង់ពីថ្មបាយក្រៀមសម្រាប់ឆ្លងកសិណទឹកនៅមុខប្រាសាទអង្គរវត្តបើតាមអាជ្ញាធរជាតិអប្សរាស្ពានជាប់អណ្ដែតទឹកនេះត្រូវប្រើប្រាស់ជាច្រកចូលប្រាសាទអង្គរវត្តពីទិសខាងលិចរហូតដល់ឆ្នាំ2020ឬរហូតទាល់តែស្ពានហាលបញ្ចប់ការជួសជុលយើងសូមញាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនិយាយពីកូរ៉េខាងជើងកំពុងតែបន្តយកនុយក្លេអ៊ែរនិងគ្រាប់មីស៊ីលផ្គើនសហគមន៍អន្តរជាតិនិងព្រមានអាមេរិករបស់លោក Donald Trump តាំងតែពីដើមឆ្នាំ2017នេះមករបបក្រុង Pyongyang បានបាញ់សាកល្បងគ្រាប់មីស៊ីលអន្តរទ្វីបដល់ទៅ8លើកលោកតេជុងហូអតីតឯកអគ្គរដ្ឋទូតរងកូរ៉េខាងជើងប្រចាំប្រទេសអង់គ្លេសដែលបានផ្ដាច់ខ្លួនរត់ទៅកូរ៉េខាងត្បូងកាលពីឆ្នាំ2016បានបញ្ជាក់ថាគ្មានថ្ងៃដែលមនុស្សខ្លាំងគីមចុងអ៊ុនបោះបង់កម្មវិធីនុយក្លេអ៊ែរនិងគ្រាប់មីស៊ីលទេត
ចំពោះការលោកជុងហូមានតែការផ្ដួលរំលំរបបគីមចុងអ៊ុនទៅគេអាចដោះស្រាយបញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងនេះបានចំណែនមន្ត្រីជាន់ខ្ពស់រដ្ឋបាលរបស់លោកដូណាល់ត្រាំក៏បានព្រួយបារម្ភអំពីការប្រណាំងប្រជែងអាវុធនុយក្លេអ៊ែរនៅក្នុងតំបន់ប៉ាស៊ីហ្វិកប្រសិនបើកូរ៉េខាងជើងនៅតែក៏ក្លឿនបន្តកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនតទៅទៀតសូមបញ្ជាក់ថារយៈពេលមួយឆ្នាំនេះក្រុងភ្យុងយ៉ាងបានបាញ់មី
អាតមិកចំនួន2ដងមន្ត្រីចំគូរូបនេះបានបន្តថាប្រសិនបើកូរ៉េមិនបញ្ឈប់នោះទេជប៉ុននិងកូរ៉េខាងត្បូងអាចនឹងបង្ខំបង្កើតអាវុធនុយក្លេអ៊ែរដើម្បីការពារខ្លួនផងដែរ ចឹងហើយអ្នកប្រជាជនស៊ីវិលអ៊ីរ៉ាក់ចំនួន105នាក់បានស្លាប់នៅក្នុងប្រតិបត្តិការទម្លាក់គ្រាប់បែករបស់យន្តហោះចម្បាំងអាមេរិកក្នុងទីក្រុងមូស៊ូលកាលពីខែមិនិលកន្លងទៅមូស៊ូលជាទីក្រុងធំទី2របស់អ៊ីរ៉ាក់ដែលកំពុងស្ថិតនៅក្រោមការកាន់កាប់របស់ក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនេះបើតាមរបាយការណ៍ចេញផ្សាយរបស់មន្ទីរបញ្ជាការអាមេរិកនៅថ្ងៃព្រហស្បតិ៍មិញឈៀងបុផាជូនព័ត៌មាន នៅក្នុងរបាយការណ៍សិទ្ធិបង្កេតចេញផ្សាយនៅថ្ងៃព្រហស្បតិ៍មិញមន្ទីរបញ្ជាការអាមេរិកបានទទួលស្គាល់ថាពិតជាមានប្រជាជនស៊ីវិលអ៊ីរ៉ាក់ប្រមាណ105នាក់ដែលបានស្លាប់នៅក្នុងហេតុការណ៍ទម្លាក់គ្រាប់បែកមួយរបស់យន្តហោះអាមេរិកនៅលើទីក្រុងមូស៊ូលកាលពីថ្ងៃទី17មីនាកន្លងទៅក៏ប៉ុន្តែនៅក្នុងរបាយការណ៍ដដែលក្រសួងការពារជាតិអាមេរិកបានទម្លាក់កំហុសទៅលើក្រុមជីហាតអង្គការរ៉ូអ៊ីស្លាមថាជាដើ
ប្រហាររបស់យន្តហោះចម្បាំងអាមេរិកតាមមេបញ្ជាការកងទ័ពអាកាសអាមេរិកមេតអ៊ីស្លើនៅថ្ងៃទី17មីនាកន្លងទៅកងទ័ពថ្មីជើងរ៉ាក់បានតាក់ទងសុំជំនួយពីកងទ័ពអាមេរិកនៅក្នុងពេលដែលពួកគេកំពុងរងការបាញ់ប្រហារពីខ្មាំងកំភ្លើងរបស់ក្រុមជីហាតអង្គការអ៊ីស្លាមនៅភូមិខាងលិចទីក្រុងមូស៊ូលទាំងកងទ័ពអ៊ីរ៉ាក់ហើយនិងអាមេរិកបានអះអាងថា ពួកគេបានដឹងថាមានប្រជាជនស៊ីវិលអ៊ីរ៉ាក់ស្ថិតនៅក្នុងអាគារដែលគេជឿថាជាកន្លែងលាក់ខ្លួនរបស់ក្រុមខ្មាំងកំភ្លើងជីហាតឡើយយន្តហោះអាមេរិកបានទម្លាក់គ្រាប់បែកសម្រាប់ទៅបំផ្លាញអាគារតែមួយក៏ប៉ុន្តែទំហំផ្ទុះខូចខាតមានលក្ខណៈធំហួសពីកម្លាំងរបស់គ្រាប់នៅក្នុងការចុះស៊ើបអង្កេតនៅក្រៅឧបតហេតុនេះ អ្នកជំនាញកងទ័ពអាមេរិកបានរកឃើញមានសំណល់របស់សារធាតុផ្ទុះប្រភេទផ្សេងពីគ្រាប់បែករបស់អាមេរិកការនេះធ្វើឲ្យគេសន្និដ្ឋានថាគ្រោះផ្ទុះបង្កប់នៅក្រុមជាហាត់នៅក្នុងអាគារបានផ្ទុះសម្លាប់មនុស្សដោយសារតែត្រូវរងគ្រាប់បែករបស់យន្តហោះអាមេរិកអាមេរិកពេលនេះកំពុងតែព្យាយាមនិយាយការពារខ្លួនគឺនៅក្នុងខណៈពេលដែលអង្គការការពារសិទ្ធិមនុស្សជាច្រើនបានរកឃើញថាចំនួនប្រជាជនស៊ីវិល ស្លាប់ដោយសារតែប្រតិបត្តិការយោធារបស់អាមេរិកនៅអ៊ីរ៉ាក់ហើយនិងនៅស៊ីរីយ៉ាបានកើនឡើងកាន់តែខ្លាំងគឺចាប់តាំងពីលោកដូណាល់ត្រាំបានចូលកាន់តំណែងជាប្រធាននាយកដ្ឋានអាមេរិកជាមេបញ្ជាការទ័ពអាមេរិកថ្មីៗនេះអង្គការអ្នកការសាទមួយឈ្មោះថា Air War ដែលមានទីស្នាក់ការនៅទីក្រុងឡុងបានវិលំណែថាការវិប្រហាររបស់សម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិក ដើម្បីប្រជាប្រឆាំងទៅនឹងក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមបានធ្វើប្រជាជនស៊ីវិលស្លាប់បាត់បង់ជីវិតប្រមាណ300000នាក់នៅក្នុងរយៈពេល4ខែតាមឆ្នាំនេះលោកដូណាល់ត្រាំបានចង់វាយឈ្នះឆាប់ៗទៅលើក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនៅប្រទេសស៊ីរីនិងនៅអ៊ីរ៉ាក់នោះគឺបានផ្ដល់អំណាចពេញទីដល់មេបញ្ជាការកងទ័ពអាមេរិកដែលនឹងមានសិទ្ធិសម្រេចបើការវាប្រហារតាមចិត្ត ជំហររបស់លោកដូណាល់ត្រាំនេះគឺខុសពីប្រធានាធិបតីអាមេរិកមុនគឺលោកបារ៉ាក់អូបាម៉ាដែលបានតាមដានជាប់ស្អិតប្រតិភិនិតជានិច្ចនៅយុទ្ធសាស្ត្រហើយនិងសកម្មភាពរបស់មន្ត្រីបញ្ញាការអាមេរិកយើងបញ្ចប់ព័ត៌មានអន្តរជាតិនាពេលប្រធានក្រុមប្រឹក្សាសហភាពអឺរ៉ុបលោកដូណាល់ថាសបានថ្លែងនៅថ្ងៃព្រហស្បតិ៍ថារូបលោកនិងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅតែមិនទាន់អាចដោះស្រាយការខ្វែងគំនិតគ្នាមួយចំនួន
ថាស្បានបន្ថែមថាលោកផ្ទាល់ក៏មិនប្រកាសដែរថាលោកនិងលោកដូណាល់ត្រាំមានមតិយល់ឃើញដូចគ្នាដែរឬយ៉ាងណាតែកតឹងទៅនឹងប្រទេសរុស្ស៊ីយ៉ាងណាក៏ដោយប្រធានយុរ៉ុបនេះបានឲ្យដឹងថាលោកនិងលោកដូណាល់ត្រាំបានឯកភាពលើបញ្ហាជាច្រើនផ្សេងទៀតជាពិសេសគឺការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មដែលកំពុងតែអុកលុកពិភពលោកយ៉ាងខ្លាំងក្លាហើយលោកទាំងពីរក៏បានបន្តធ្វើការផ្ដោតការសំខាន់ទៅលើគោលនយោបាយបរទេ
Thank you.
Vichubarang RFI Phnumping 92 MHz Siem Reap 92 MHz Bat Đầm Bông Krung Prasianu Nâng Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ពីភពលោករបស់យើងនៅថ្ងៃនេះការឆាយាសូមបកស្រាយអំពីទស្សនៈកិច្ចប្រធាននាយដ្ឋមន្ត្រីហ្វីលីពីននៅរុស្ស៊ីដែលក្រុមធ្វើ5ថ្ងៃប្រព្រឹត្តទៅបានតែ២ថ្ងៃនេតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយសឹងភារៈនិងខ្ញុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានេតិសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបូផាពីទីក្រុងប៉ារីស គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាលពីថ្ងៃទី24ឧសភាបានព្រមានចាត់វិធានការតាមផ្លូវច្បាប់ប្រសិនបើការស្ទង់មតិតាមបណ្ដាញសង្គម សេចក្តីរីការបស់ខ្ញុំសុផល់ដូចតទៅតើប្រព័ន្ធផ្សព្វផ្សាយសង្គមគួរតែបំពេញតួនាទីរបស់ខ្លួនយ៉ាងណានោះហើយបណ្ដាញសង្គមផ្ដល់សារៈសំខាន់និងផលប៉ះពាល់យ៉ាងណាដែរទៅលើដំណើរការប្រព្រឹត្តទៅនៃការឃោសនាបោះឆ្នោតពេលបោះឆ្នោតនិងក្រោយពេលបោះឆ្នោតលោកមឿនឈិនរិទ្ធនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានចាប់អារម្មណ៍ ໃດພິເສດຈັ່ງນັ້ນແຕ່ກໍຈະສະໄລພິສາປອນເລື່ອງສະຫາຍຊີເຄີຍໄຊການບັນພັດນັ້ນຄືຂອງເພດບັດສະຫຼາມຍາຍຈັ່ງຂ້ອຍຄິດວ່າປະລອງມາຄືທາງເຈົ້າຍົກມາງານນ້ອມບານເຊັ່ນບັດປິທີ របស់គណៈកម្មការជាតិឬចំការបោះឆ្នោតនេះយើងស្វាគមន៍តាមទឹកដំណឹងខ្ញុំគិតថាមិនគួរមានការដាក់ទុកតនដល់សាធារណជនក៏ដូចជាអ្នកសារព័ត៌មានក្នុងការបញ្ចេញមតិចាត់តនក្នុងការបោះឆ្នោតនោះទេព្រោះយើងដឹងហើយថាយើងចង់ឲ្យសហគមន៍នីមួយៗគាត់បញ្ចេញមតិជាតំណាងសហគមន៍របស់គាត់ឲ្យបានពេញលេញហើយដើម្បីឲ្យ ដំណើរការបោះឆ្នោតដំណើរការនៃការបញ្ចេញមតិនេះដំណើរការទៅតាមល្អប្រសើរលោកឆៃសុផលសាស្ត្រាចារ្យសារព័ត៌មាននិងជាអ្នកកសែតជើងចាស់ក៏មានការចាប់អារម្មណ៍ដែរពីចំណុចអវិជ្ជមាននៃប្រព័ន្ធផ្សព្វផ្សាយសង្គមយើងឃើញបណ្ដាញ Facebook ពិសេសគឺយើងបណ្ដាញសង្គមហ្នឹងគឺ គាត់មានធ្វើការសើវេថាតើចូលចិត្តណាណាអដាក់ AB គណៈបកណាអញ្ចឹងណាគឺយើងមើលទៅគឺសកម្មមែនប៉ុន្តែអ្វីដែលមានការព្រួយបារម្ភនោះគឺការបំភ្លៃការជាប្រមាថគ្នានៅក្នុងបណ្ដាញ លោកឆៃសុផលក៏សម្គាល់ថាប្រព័ន្ធផ្សព្វផ្សាយសង្គមពិតជាមានផលប្រយោជន៍តែក៏យងផងដែរទៅតាមនិន្នាការអ្នកប្រើប្រាស់ចំណុចវិជ្ជមានយើងឃើញថាធ្វើឲ្យអ្នកគ្រប់គ្រងគណៈបកនីមួយៗហ្នឹងគាត់មើលឃើញដែរថាតើទៅពេលដែលបកនីមួយៗទាំងហែទៅហើយប្រជាពលរដ្ឋឃើញគណៈបករបស់គាត់ហែទៅគាត់ក៏សប្បាយចិត្តគាត់មានការគ្រប់គ្រងសុផលទៅជាដើមអញ្ចឹងនេះគឺជាលក្ខណៈប្រជាធិបតេយ្យនៅសម័យឌីជីថល តែខ្ញុំពិនិត្យមើលទៅវាមានផលប្រយោជន៍ច្រើនជាងអ្វីបាទប៉ុន្តែរឿងបញ្ហាវិជ្ជមានគឺការវិភាគការយល់ឃើញរបស់ប្រជាពលរដ្ឋប៉ុន្តែប្រសិនណាបើយើងប្រើប្រាស់តាមមធ្យោបាយដែលយើងគិតថាវិជ្ជមានគឺវិជ្ជមានប៉ុន្តែយើងឃើញថាមានតែមួយចំនួនតូចទេដែលបំពុលបំពុលបរិយាកាសអញ្ចឹងទន្ទឹមនឹងប្រជាពលរដ្ឋដែលមួយចំនួនដែលគាត់
ជាផ្សេងណាដែលទៅតែប្រើប្រាស់មិនបានហ្វេសប៊ុកហ្នឹងគាត់នៅយល់ថាតើមួយណាជាព័ត៌មានមិនពិតមួយណាជាព័ត៌មានពិតក៏វាទទួលបាននៅផលអវិជ្ជមានដែរប៉ុន្តែយ៉ាងណាក៏ដោយយុវជនជាច្រើនគាត់មានការយល់ដឹងច្រើននៅក្នុងដំណាក់កាលនេះជាមួយគ្នានេះលោកមឿនតូឡានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ដែលជាសមាជិកបន្ទុកស្ថានភាពបោះឆ្នោតក្រុមប្រឹក្សាឃុំសង
chấp tăng bị ca cho chú mua bọt chú nót mộng mà lại. Thì mỗi dân mới khuyên chia sẻ nhà nó nếu không đồng là đồng đạc cao này cả khu sản phẩm bọt chú nót nó là nặng nhất chứ nằm bị con nằm bẩn ấy. Nhưng tiếp theo thì mình muốn vì thế chia bọt nó còn áp sâu sẽ cầm màn đấy nếu không đồng là cả bọt chú nót thật nặng cao chuyện bọt chú nót khu vực cả thân. Khi mới sẻ nhà tăng thì đường cho chú mua nhưng khuyên thà chia bọt chứ nên mình là dự chấp đi là bổng bẩy chú nằm nâng nên bổng buồn liền nhạc chiến cho chú mua nó là hộp đo bổng phân liền nhạc chiến cứ mà nó phải sẽ mua cho xàm sẽ bổng bẩy kia rồi nên khi chia sẻ nhà mới bằng hành thá chia bọt tại chia một chạc chú nót một chạc chú mua nó là bổng định đại tốt tạm và thăm lên bàn chạy nhé cứ bàn chạp ta mà thua chưa một chạc ប្រកាសនៅលើជួបវាស្នាប់ទេទី2គឺការឃោសនាបោះឆ្នោតក្នុងអាណត្តិទី3នេះគឺមានជាសកម្មតាំងពីការចូលរួមហើយក្បួនគណបកតាំងពីការប្រើប្រាស់មតិយោបល់អីផ្សេងៗការឃោសនាអីផ្សេងតាមប្រព័ន្ធ ดังสารปอดเมียนดังมาพร้อมสับสายสังคมนั่นคือช่วยบ้านเชิญเหมือนเดิมคือช่วยมวยคือหาอาจเพื่อเอาไอ้เนี่ยช่วยคนอยู่บ้านอาจเพื่อเอาไอ้เนี่ยเรียกจำเวทิกาบอดสนาวัดเพื่อคนมืออ่านสารปอดเมียนบอดมือละพร้อมสับสายสังคมตัวบอดดังนั้นตาสารคมมวยมวยสายมวยมวยนั่นคือสำหรับการเข้าคุกเนี่ยดังนั้นคือให้เรียกจำจะเป็นเรียกตามบอดสนาวัด ยาเรียกจำเวชการเป็นบัตรสนาวนั้นดำเนินโดยตามดำเนินการก็โดยเชื่อทุกองค์กรและตำแหน่งตำแหน่งจัดในโครงการควบคุมอย่างมุ่งมั่นลบมือเชียนระดับบรรทายปีพอลประโยชน์ระบบประปอนสับสายสังคมขนงการดำรงตื้อดอนเนียนโยบายจุ่มเป็นสกเลตระก้าระบบมัจฉาชนาวตลอดมาอย่างสุดาโดยจุดเนียนการบัตรสนาวจะเป็นหน้าปะจิตรานเป็นทางจุดเนียนการก่อนนั้นโดยเชื่อคือ ก้อนมันบางดับเลยค่ะตาดับเลยกาบอกไปชีพรอนเลยใช่ไหมสมมติก็เถิดกาไอ้สมบัติพนมก็เถิดกาไอ้สมบัติสมเนียบก็เถิดกาไอ้ฉันบอกฉันเป็นอย่างอยู่บ้านฉันก็ตามดับตามป้อมเลี้ยงเรื่องกรมตามดังกับป้อมสับสายสืบคุมนั้นก็ได้เรียกจำเวทีการอยู่บ้านเติมตามสมบัติอย่างมือหนึ่งมวยเติมตามหาคุมหาคุมอย่างมือหนึ่งมวยจึงกระชากเพื่อจังจะนั่ง นั้นตอนนั้นอยู่ไปจะเป็นเด็กบางประมงปอดเหมียนบางตุกรอนเขาก็ได้เรียกจำกูอยู่ไปโจรมโฆษณาเป็นบัญชีนั้นคือถ้าคุมอยู่มวยใครมวยมวยก็ย่อจัดตุกดะเชียงก็จะเรียกจำกูอยู่ไปแต่ก็ทัดดอกไอ้ การสตงมาเตะตามระยะประปอนบรรณาสังคมเฟซบุ๊กเตยก็จะบอกบัญชีทาปุ้ยปีโกกาฉบับหนึ่งขมิ้นบัญชีจีเบะตรมเตยก็จะบอกปัญญาธา ตามฉบับบอชนาทวัดบัญชีหนึ่งในเตบิธีการสตงมาเตะเตยโกรบตามโกกาจำนวนประมวยจำนวนขนงนุ่มเย็นดำลาเพียบหนึ่งเพียบมันลมเอียงเรียบจำลางดอยองการหรือสถาบันดำเนียนวิจิจิเบะการกรบสติเสรีเพียบบกกลและสาการสงัดในการบอชนาทระบบเนี่ยบอชนาทมันมองกอเมียนอักษรดิซอกเพียบเจลาจอลหรือปะปอดอสันดับถนอบสาธารณะหรือการเพื่อไอพรฉลอมดอลการบอชนาท หนึ่งการบัญชีอัยการฉบับล้อปีประพบในรัฐพอลในการส่งมาเตะก็ปัญญาลงมือตัวละกรอนแต่บานเลือกจิวตีฮอเจสไนการปีเปิลกันลองแต่นี้ในสารอดอเมริกในประเทศอเมริกาลองเมาที่อับเซอร์ชื่อตัวเลือกการส่งมาเตะตัวเลือกโซเชียลมีเดียมาในเดือนสัปดาห์ที่เมื่อคืนทำมันลุ่มเนี้ยไอปลาอ่าวปีหรือก็เลือกปีมวยอย่างนั้นไออ่าจุนการ์ดปอร์มีนเลือกปอนสังคมนี้ อาเซอร์เจอฉบับออกมาเนี่ยจังเจ้าบ้านกาบิบอชนอตไม่ทำไมยิ่งระเวียง
ហើយនឹងលោកត្រាំនឹងគឺគេធ្វើសវេនេះគេធ្វើការសិក្សាស្រាវជ្រាវតាមរបៀបវិទ្យាសាស្ត្រនឹងគឺតាសុភិសដាអីនឹងគេឃើញអ្នកស្រីហ៊ីឡារីនឹងមានសម្លេងលោតខ្ពស់នៅក្នុងសង្គមអាមេរិកតាមរបាយការណ៍នឹងគេគិតថាអ្នកស្រីហ៊ីឡារីអាចនឹងជាប់ជាប្រធានាធិបតីដែលឡែកតាមប្រព័ន្ធសង្គមនឹងគឺសម្លេងគ្រប់គ្រងត្រាំនឹងខ្ពស់វិជាហេតុហើយគេមិនជឿទៅលើប្រព័ន្ធសង្គមទេប៉ុន្តែលទ្ធផលចុងក្រោយគឺធ្វ
ហើយយើងមិនអាចធ្វើបានទេពីព្រោះច្បាប់នឹងត្រូវដាក់ទោសទណ្ឌឬក៏ពិន័យជាដើមអញ្ចឹងបើគ្មានមេត្រាណាមួយគ្មានច្បាប់ណាមួយចែកអំពីការធ្វើសើវេនៅលើបណ្ដាញ លោកមានដុល្លារទទួលស្គាល់ផងដែរពីចំណុចអវិជ្ជមានវាមានផលអវិជ្ជមានមួយចំនួនដែរបើសិនជាអ្នកប្រើប្រាស់បណ្ដាញសង្គមហ្នឹងគាត់ប្រើនៅក្នុងរូបភាពខុសណាមួយឧទាហរណ៍ថាឆ្លាញ់បាក់នឹងពេកព្យាយាមផ្សព្វផ្សាយព័ត៌មានដែលវាមិនត្រឹមត្រូវឬក៏បំភ្លឺពីការពិតអីចឹងទៅវាអាចធ្វើឲ្យមានការប្តឹងប្តល់ឬក៏វាអាចមានទុកទោសឬចុងក្រោយវាអាចធ្វើឲ្យអ្នកផ្សេងៗទៀតហ្នឹងគឺមិនជឿទៅលើកាត់សរសៃរបស់ ខ្លួនឯងហ្នឹងគឺជាចំណុចដែលអវិជ្ជមានមួយណាលោកឆៃសុផលបន្ថែមនៅបណ្ដាប្រទេសមួយចំនួនគឺអ្នកសារព័ត៌មានគឺគាត់មានសិទ្ធិនៅក្នុងការធ្វើសើវេគឺធ្វើអង្កេតថាតើគណៈបកណានាំមុខអីចឹងទៅគាត់អាចធ្វើរ៉េនដមគឺថាដោយសំភារអ្នកឆ្លើយតបនៅមួយចំនួនទៅតាមកន្លែងដោយអន្លឺអន្លឺហើយគាត់ប្រមូលទិន្នន័យយកមកក៏ប៉ុន្តែនៅស្រុកយើងដោយសារតែទីមួយគឺអ្នកដែលប្រើប្រាស់បំភ្លៃសភាពការណ៍វិចារណ៍ដូច្នេ
ដែលជួនដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទសម្រាប់តម្រូវការរបស់លោកអ្នកស៊ីនវិនជូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិក
លសូមតាក់ទងលេខទូរស័ព្ទ0772299963ឬ0123310234កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរក្រុមហ៊ុន Calling Film មានទទួលបិទ sticker បន្ថយកម្ដៅនៅក្នុងរថយន្តនិងអាគារដ៏មានប្រសិទ្ធភាពសូមតាក់ទងលេខទូរស័ព្ទ0932220023 0929988877ទេសនាព្រឹត្តិការកម្ពុជាយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជាបានឈានចូលមកដល់ថ្ងៃទី7ហើយគិតត្រឹមថ្ងៃសុក្រនេះនៅក្នុងអំឡុងពេលនេះសាធារណជនទូទៅបានសម្ដែងក្តីងឿងឆ្ងល់នៅពេលសង្កេតឃើញថាមានព្រះសង្ឃចូលរួមនៅក្នុងក្បួនឃោសនាបោះឆ្នោតនោះដែរក្រៅពីសម្ដែងចម្ងល់មតិទូទៅចាត់សួរថាតើការចូលរួមរបស់ព្រះសង្ឃនៅក្នុងការឃោសនាបោះឆ្នោតដូចនេះខុសដែរឬទេសូមអញ្ជើញស្ដាប់បទវិភាគដែលជាការរៀបចំជូនដោយអមរជនាព្រះសង្ឃគឺជាបុព្វជិតជាក្រុមបុគ្គលដែលបួសចូលកាន់ភេទជាសាមណៈនៅក្នុងព្រះពុទ្ធសាសនាជាទូទៅភេទជាព្រះសង្ឃនេះគឺខុសពីគ្រហស្ថធម្មតាខុសព្រោះសម្រាប់ពុទ្ធបរិស័ទព្រះសង្ឃគឺជាអ្នកទទួលយកការប្រៀនប្រដៅរបស់ព្រះពុទ្ធហើយយកទៅប្រតិបត្តិតាមឲ្យបានតឹងរឹងនិងប្រសើរថ្លៃថ្លាជាងគ្រហស្ថគឺដោយសារតែភាពមិនធម្មតានេះហើយដែលធ្វើឲ្យមតិទូទៅចោទសួរពីភាពត្រឹមត្រូវនិងស្របច្បាប់នៃការចូលរួមរបស់ព្រះសង្ឃក្នុងការងារនយោបាយពិសេសនៅក្នុងការចូលរួមឃោសនាបោះឆ្នោតតែម្ដងនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតថ្មីៗនេះគេក៏សម្គាល់ឃើញថាមានព្រះសង្ឃចូលរួមនៅក្នុងក្បួនឃោសនាដោយមានការស្លាកសញ្ញាគណបកពាក់មួកនិងស្រែកជាឃោសជាមួយនឹងសកម្មជនគណបកផ្សេងទៀតសម្រាប់ពុទ្ធសាសនិកជនប្រកាន់តឹងមួយចំនួនព្រះសង្ឃមិនគួរចូលរួមឃោសនាបោះឆ្នោតដូចនេះទេ
ព្រះសង្ឃគឺជាអ្នកផ្សព្វផ្សាយសាសនាដែលគួរតែជាបុគ្គលអភិក្រិតមិនលំអៀងឬប្រកាន់បព្វុម្យ៉ាងការចូលរួមរបស់ព្រះសង្ឃនៅក្នុងវិស័យនយោបាយជួយឃោសនាឲ្យគណៈបកណាមួយនោះវាអាចជាឥទ្ធិពលអវិជ្ជមានប៉ះពាល់ដល់សាសនានិងបង្កើតជាការបែកបាក់ នៅក្នុងចំណោមពុទ្ធបរិស័ទនិងព្រះសង្ឃដូចគ្នាឬបើពុំដូច្នោះទេជំនឿរបស់ពុទ្ធបរិស័ទលើព្រះពុទ្ធសាសនាអាចនឹងថមថយទៅវិញដោយសារតែពួកគេយល់ថាព្រះសង្ឃបំរើនយោបាយច្រើនជាងបំរើសាសនាប៉ុន្តែបើគេក្រឡេកមើលនៅក្នុងទិដ្ឋភាពច្បាប់ទាំងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូល នឹងទាំងច្បាប់បោះឆ្នោតផងមិនបានហាមឃាត់មិនឲ្យព្រះសង្ឃចូលរួមឃោសនាបោះឆ្នោតទេបើតាមរដ្ឋធម្មនុញ្ញប្រជាប្រដ្ឋខ្មែរគ្រប់រូបក្នុងនោះមានទាំងព្រះសង្ឃផងមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយចំណែកនៅក្នុងច្បាប់បោះឆ្នោតវិញការហាមឃាត់មិនឲ្យចូលរួមឃោសនាបោះឆ្នោតមានសម្រាប់តែជនបរទេសមន្ត្រីអង្គការសង្គមស៊ីវិល ក៏ដូចជាមន្ត្រីរាជការស៊ីវិលអាជ្ញាធរដែនដីមន្ត្រីតុលាការនិងប៉ូលីសទាហានដែលកំពុងបំពេញភារកិច្ចប៉ុណ្ណោះចំណែកការចូលរួមរបស់ព្រះសង្ឃនៅក្នុងការឃោសនាបោះឆ្នោតយ៉ាងណានោះមិនមានចែងនៅក្នុងច្បាប់បោះឆ្នោតទេមែនតើការចូលរួមឃោសនាបោះឆ្នោតរបស់ព្រះសង្ឃគឺជាប្រធានបទនៃការជជែកពិភាក្សាដ៏ក្តៅគគុក ជាច្រើនអាណត្តិមកហើយថ្មីត្បិតតែការចូលរួមឃោសនាបោះឆ្នោតរបស់ព្រះសង្ឃមិនខុសច្បាប់ក៏ដោយប៉ុន្តែមតិទូទៅពិសេសនៅក្នុងចំណោមព្រះសង្ឃគ្នាឯងតែម្ដងនៅតែវែកញែកមិនអស់មិនហើយអំពីភាពសមគួរនៃទង្វើនេះកន្លងមកសម្ដេចសង្ឃទាំងពីរគណៈបានស្នើឲ្យព្រឹទ្ធសភារដ្ឋសភានិងរាជរដ្ឋាភិបាលបង្កើតច្បាប់មួយដើម្បីដាក់ព្រះសង្ឃជាបុគ្គលអព្យាក្រឹតដោយមិនអនុញ្ញាតឲ្យព្រះសង្ឃចូលប្រឡូកនៅក្នុងស
ដែលបានបញ្ជាក់ថាអភិជាកិត្តិភាពរបស់ព្រះសង្ឃសំខាន់ណាស់ដើម្បីឲ្យព្រះសង្ឃខ្មែរគ្រប់អង្គបំពេញកាតព្វកិច្ចជាស្រែបុណ្យដល់ព្រះសាលដើម្បីញ៉ាំងសទ្ធាជ្រះថ្លានៃព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋដូច្នេះសរុបមកវិញនៅក្នុងចំណោតអំពីភាពត្រឹមត្រូវនិងស្របច្បាប់នៃការចូលរួមរបស់ព្រះសង្ឃក្នុងការឃោសនាបោះឆ្នោត គេមានចម្លើយពីរតាមផ្លូវច្បាប់និងសម្រាប់អ្នកប្រជាធិបតេយ្យនិយមព្រះសង្ឃគឺជាបុគ្គលដែលមានសិទ្ធិគ្រប់គ្រាន់ដោយពលរដ្ឋដទៃទៀតដែរហើយអាចចូលរួមឃោសនាបោះឆ្នោតជាមួយគណៈបកនយោបាយដែលខ្លួនស្រឡាញ់ពេញចិត្តបានប៉ុន្តែសម្រាប់ពុទ្ធបរិស័ទប្រកាន់តឹងការចូលរួមនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតមិនមែនជាសកម្មភាពដែលព្រះសង្ឃគួរតែប្រតិបត្តិឡើយ លោកប្រធានាធិបតីហ្វីលីពីនរ៉ូទ្រីហ្គោឌូទេតេបានអញ្ជើញទៅដល់ក្រុងមូស្គូថ្ងៃច័ន្ទទី22ឧសភាហើយត្រូវទទួលជួបចរចាដោយសមាភិកគីរុស៊ីលោកវ្លាឌីមៀពូទីនលោកស្រាប់តែបានហោះត្រឡប់មកស្រុកវិញជាបន្ទាន់ទាំងកណ្ដាលអាត្រីតនៅថ្ងៃអង្គារឆ្លងចូលថ្ងៃពុទ្ធ21បុណ្យឧសភាដោយហេតុថាខេត្តខាងត្បូងប្រទេសគាត់ធ្លាក់ក្នុងដៃពួកឧទានភេរវៈនិយមនៃអង្គការរដ្ឋអ៊ីស្លាមម្ល៉េះហើយបានជាលោកពូទីនក
ពីអាយកិច្ចចរចាផ្ទាល់បានប្រកាសទៅអស់ជិត 다ខ្ញុំបានធ្វើឲ្យខូចដល់តារាងចៃពីការងាររបស់អាយដំប្រធានាធិបតីពូទៀតនៃអង្គការរដ្ឋអ៊ីស្លាមបានពីប្រហារហើយដណ្ដើមយកបានខេត្តមីនដាណៅការប៉ះទង្គិចគ្នានឹងយុទ្ធនាការកំពុងបន្តទៅម្ល៉េះហើយបានជាខ្ញុំត្រូវហោះចេញទៅកាន់ទីនោះអាយដំប្រធានាធិបតីខ្ញុំសូមសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសេចក្តីអញ្ជើញឲ្យមកធ្វើទស្សនកិច្ចនៅសហព័ន្ធរុស្ស៊ីប្រកបណាស់ដែលយើងខ្ញុំចាត់ទុករុស្ស៊
ខ្ញុំមកនេះដើម្បីទទួលការគាំទ្ររបស់អាយដាមហើយបញ្ជាក់ពីមិត្តភាពយើង
យើងត្រូវការពង្រីកចំណងពាណិជ្ជកម្មទ្វេភាគីបង្កើនទំហំប្រដាប់ប្រដូរពាណិជ្ជកម្មទៅវិញទៅមកជាការពិតដែលប្រទេសហ្វីលីពីនយើងខ្ញុំត្រូវការអាវុធទំនើបទំនើបយើងបានធ្វើកំហងជាក់លាក់ដើម្បីទិញអាវុធពីសហរដ្ឋអាមេរិកប៉ុន្តែឥឡូវស្ថានភាពនៅសហរដ្ឋអាមេរិកដូចជាមិនរលំសោះអាវុធរុស្ស៊ីដ៏ទំនើបទំនើបដែលយើងត្រូវការគឺដើម្បីប្រើវាប្រឆាំងទល់នឹងពពួកក្រុមឧទាមនៃអង្គការរដ្ឋអ៊ីស្លាម លោកពូទីនពីចំណាយគាត់បានថ្លែងទៅលោកដូចតែដោយតទៅខ្ញុំត្រេកអរទទួលរូបឯកឧត្តមនៅក្រុងមូស្គូផ្ទាល់ខ្ញុំនិងឯកឧត្តមធ្លាប់បានជួបគ្នានៅក្រុងលីម៉ារដ្ឋធានីប៉េរូហើយពេលថ្មីៗគឺនៅក្រុងបេកាំងក្នុងឆ្នាំមុនរុស្ស៊ីនិងហ្វីលីពីនបានប្រារព្ធខួប40ឆ្នាំនៃការតាំងទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរក្នុងដំណាក់ឥឡូវគួរឲ្យស្ដាយដែលទំហំប្រដាប់ប្រដូរពាណិជ្ជកម្មរវាងប្រទេសទាំងពីរ នៅមិនទាន់ហំហួរនៅឡើយប៉ុន្តែនៅដើមឆ្នាំនេះវាបានងើបឡើងវិញហើយកើនឡើង 25% តែម្ដងមូស្គូនិងក្រុងម៉ាលីមានទិសដៅជាច្រើនប្រភពនៃទស្សនវិស័យល្អសម្រាប់សហប្រតិបត្តិការនឹងគ្នាបែបយ៉ាងវិស័យធម្មពលវិស័យផលិតគ្រឿងចក្រហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនមិនតែប៉ុណ្ណោះប្រទេសទាំងពីរមានលទ្ធភាពសម្រាប់សហការក្នុងវិស័យយោធាបច្ចេកទេស មុននឹងចាប់ផ្ដើមកិច្ចចរចាខ្ញុំសូមសម្ដែងនៃការរួមមរណទុកចំពោះការស្លាប់ខ្លួនស្លាប់នៃប្រជាពលរដ្ឋប្រទេសអេដមបណ្ដាលមកពីការវាយប្រហារពីខាងពួកភេទវជនខ្ញុំនឹងថ្នាក់ដឹកនាំរុស្ស៊ីសូមសម្ដែងនៃការជួយយល់ទាំងស្រុងចំពោះការអតិសកម្មដែលបង្ខំឲ្យអេដមត្រឡប់ទៅស្រុកវិញជាបន្ទាន់ខ្ញុំក៏សូមសម្ដែងសេចក្តីសង្ឃឹមថាជំនួសដែលអេដមទើបបានរាយរ៉ាប់មកជានឹងដោះស្រាយបានរួចយ៉ាងឆាប់បំផុត ដោយហេតុហោមទៅដោយការបាត់បង់តិចបំផុតលោកប្រមុខរដ្ឋរុស្ស៊ីដោយថ្លែងទៅកាន់សមាជិកទីហ្វីលីពីនគូបញ្ជាក់ថាទោះបីអាយដមត្រូវចេញដំណើរទៅក្តីក៏បណ្ដារដ្ឋមន្ត្រីរបស់អាយដមនិងបន្តស្ថិតនៅទីតើដើម្បីចុះហត្ថលេខាលើឯកសារមួយចំនួនដែលត្រូវបានតាក់តែងឡើងដោយបណ្ដាសហការីនៃភាគីទាំងសងខាងឯកសារទាំងនេះតម្រង់ទៅបំផុសបំផុលតទៅទៀតទំនាក់ទំនងរវាងប្រទេសទាំងពីរលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរ្ហេី
ដែលត្រូវបានចុះហត្ថលេខាដោយរដ្ឋមន្ត្រីសមស្របនៃប្រទេសទាំងពីរសរុបទៅគឺ 9 ខាងសហការគ្នាវិស័យបពធរកិច្ចព្រមព្រៀងឈ្មោះទៅពង្រីកពាណិជ្ជកម្មនិងវិនិយោគអនុសារណៈខាងអភិវឌ្ឍន៍សាមប្រតិបត្តិការវិស័យឧស្សាហកម្មកម្មវិធីសកម្មភាពស្ដីអំពីការផ្លាស់ប្ដូរយោបល់រវាងក្រសួងមន្ទីរដោយមកទីបង្ខំចិត្តផ្ដាច់ទស្សនកិច្ចលោកឌីតាទេមិនបានសម្រេចឯណាគម្រោងរបស់គាត់ជួបជាមួយពួកអ្នកដំណាងនៃមជ្ឈដ្ឋានប៊ីសិនេសរុស្ស៊ីការអញ្ជើញទៅថ្លែងសន្ទរកថាក្នុងសាលាវណ្ណៈក្រុងមូស្គូ
ជួបជាមួយអនុក្រឹត្យហ្វីលីពីនប្រាំពាន់អ្នករស់នៅរុស្ស៊ីតាមរយៈបទយោការនៃទូរទស្សន៍រុស្ស៊ីពីហ្វីលីពីនឧទ្ទិសដល់ទស្សនកិច្ចលោកដូចតទៅអ្នកស្រុករុស្ស៊ីបានដឹងថាហ្វីលីពីនសំឡើងពីកោះដល់ទៅជាង7000កោះម្ល៉េះហើយបានជាព្រំដែនសមុទ្រប្រទេសនេះមានប្រវែងដល់ទៅ30ពាន់គីឡូម៉ែត្របណ្ដាជនហ្វីលីពីនជាទូទៅមានជីវភាពយ៉ាប់យ៉ឺនគេខំ ចាប់ត្រីយកទៅលក់ក្នុងមួយថ្ងៃមួយថ្ងៃបានជាមធ្យមពី2ទៅ3ដុល្លារហើយនៅណាដែលគ្មានដំបូលជ្រកនាំគ្នារស់នៅលើភ្នំខ្មោចតែម្ដងលុះតរតែអាជ្ញាធរលែងរវល់ចាត់វិធានការទៅហើយទូទៅរុស្ស៊ីចាប់អារម្មណ៍ជាពិសេសថាក្នុងចំណោមបណ្ដាជនមួយរយលានអ្នកនៅហ្វីលីពីនមានបួនលានអ្នកឯណោះដែលសេពគ្រឿងញៀនចំពោះធរក្តៅរបស់លោកដូចតែទេដែលតែក្នុងរយៈពេលជិតមួយឆ្នាំតាំងពីគាត់ឡើងកាន់អំណាចមក បានគំនិតឈ្មោះជួញគ្រឿងញៀនអស់ជាង1000ណាក់ទៅហើយអំណាចនៅរុស្ស៊ីមិនបញ្ចេញយោបល់អ្វីទេដោយចាត់ទុករឿងនេះជាកិច្ចការផ្ទៃក្នុងហ្វីលីពីនផ្ទាល់គេដឹងថាលោកដូចតេជាមនុស្សមកឆៅមិនញញើតនឹងហើយអតីតប្រធានាធិបតីសហរដ្ឋអាមេរិកអូបាម៉ាថាជាកូនរបស់ស្រីខូចតែម្ដងចំពោះការហ៊ានទីទីនគាត់ក្នុងរឿងបង្ក្រាបពួកជួញគ្រឿងញៀន ចង់ស្គាល់បញ្ហារបស់ពិភពលោកឲ្យកាន់តែច្បាស់ស្ដាប់វិទ្យុបរិញ្ញា RFE
ទេសនាសាព័ត៌មានក្នុងនីតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាការរៀបចំជូនដោយសឿងភិរៈសូមអញ្ជើញស្ដាប់ក្រុមពួកកសាតេងផ្សាយជាភាសាខ្មែរនៅថ្ងៃនេះបានចាប់អារម្មណ៍នឹងរឿងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកសាតភិជាច្រើនបានលើកយករឿងនេះមកដាក់នៅលើទំព័រមុខរៀងៗខ្លួនជាដំបូងនេះគឺកសាតភ្នំពេញប៉ុស្តិ៍កសាតនេះបានដាក់ចំណងជើងធំៗថាលោកហ៊ុនសែនប្រតិកម្មសារឃោសនាបកប្រឆាំង ភ្នំពេញប៉ុស្តិ៍បានសរសេរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានប្រតិកម្មចំពោះសារនយោបាយឃោសនារបស់គណៈបកសង្គ្រោះជាតិដែលមានលក្ខណៈមិនស្មោះត្រង់ឲ្យញុះញង់និងលាបពណ៌ដែលជាពាក្យសម្ដីអាចបង្កទៅជាសង្គ្រាមរវាងគ្នានិងគ្នា បាទតាមភ្នំពេញប៉ុស្តិ៍ប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងបន្ទាប់ពីលោកកឹមសុខាដែលបានថ្លែងសារការពីថ្ងៃពុធនៅខេត្តបាត់ដំបងថាការដំឡើងប្រាក់ខែមន្ត្រីរាជការដល់1លានរៀលនិងការបញ្ចុះថ្លៃអគ្គិសនីជាគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2008កាសែតខេមបូឌីដេលីនៅព្រឹកនេះក៏បានយករឿងនេះដាក់នៅលើទំព័រមុខរបស់ខ្លួនដែរកាសែតនេះបានសរសេរដោយដកស្រង់ការថ្លែងរបស់លោកហ៊ុនស
ជាការឆ្លើយតបនឹងការលើកឡារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលថាបានដកស្រង់ការលើកឡារបស់មន្ត្រីគណៈបកប្រឆាំងគឺលោកអេងឆៃអៀងថាយើងមិនដឹងឋានៈណាដែលយើងនឹងមានសង្គ្រាមជាមួយទេ កាសែតបន្តដកស្រង់ប្រសាលោកអេងឆៃអៀងទៀតថាគណៈបកសង្គ្រោះជាតិគ្មានអាវុធនិងកងកម្លាំងប្រដាប់អាវុធទេហើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំងអស់ថែមទាំងមិនចេះកាន់អាវុធទេផងហើយដូច្នេះមិនអាចកាត់សង្គ្រាមទៅរួចទេមិនខុសពីកាសែតខេមបូឌីដេលីទេកាសែតរដ្ឋស្មីកម្ពុជានៅព្រឹកនេះក៏បានចុះផ្សាយរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការវិឆ្ងាយមិនសមមិនដែរប៉ុន្តែកាសែតនេះបានសរសេរចំណងជើងថាលោកហ៊ុនសែន
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់មេដឹកនាំគណៈបកប្រឆាំងឲ្យមានការអប់រំកូនចៅនិងស្ងាត់ស្ងៀមនិងកុំយកសមិទ្ធផលរបស់គេទៅប្រើកសាសរសេរដោយដកស្រង់ការលើកឡើងរបស់លោកហ៊ុនសែនថាប្រសិនបើមានការបំពានធ្ងន់ធ្ងរប្តឹងរំលាយគណៈបក ក្រៅពីរឿងខាងលើនេះយើងចាប់អារម្មណ៍រឿងប្រាសាទអង្គរវត្តជាប់ចំណាត់ថ្នាក់លេខ1ជាសំណង់ប្រវត្តិសាស្ត្រដ៏អស្ចារ្យបំផុតលើពិភពលោកឆ្នាំ2017នេះបើតាមកាសែតរដ្ឋសភាកម្ពុជារដ្ឋសភាកម្ពុជាបានសរសេររៀបរាប់សាច់រឿងរបស់ខ្លួនថាអាញាធិបតេយ្យអប្សរាបានផ្សព្វផ្សាយការពីរសៀលម្សិលមិញក្រោយការចូលរួមរបស់ឆ្នោតពីភ្ញៀវទេសចររាប់លាននាក់នៅលើពិភពលោក គេហទំព័រដល់បីឈ្មោះTripAdvisor បានផ្ដល់ចំណាត់ថ្នាក់លេខ1ដល់ប្រាសាទអង្គរវត្តរបស់កម្ពុជាជាសំណង់ដ៏មានសារៈសំខាន់ផ្នែកប្រវត្តិសាស្ត្រដ៏អស្ចារ្យបំផុតរបស់ពិភពលោកសម្រាប់ឆ្នាំ2017ប៉ុន្តែតាមកាសែតក្នុងស្រុកមួយនេះការជាប់ចំណាត់ថ្នាក់នេះគឺជាលើកទី4ហើយដែលអង្គរត្រូវបានភ្ញៀវទេសចរពិភពលោករបស់ឆ្នាំគាំទ្រហើយទទួលបានចំណាត់ថ្នាក់លេខ1ជាប់ៗគ្នាតាមរយៈគេហទំព័រដល់ល្បីល្បាញផ្សេង
ដោយសារសួររដ្ឋាភិបាលកម្ពុជាតេតិននឹងជំនឿចិត្តមងតាញាកសាសសេសេដោយដកស្រង់ការលើកឡើងរបស់មន្ត្រីថាឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកជំនួយខ្លួនដែលជាទីភ្នាក់ងារមួយរបស់អង្គការសហប្រជាជាតិនិងសាសសួររដ្ឋាភិបាលជុំវិញសេចក្តីសម្រេចរបស់ខ្លួនច្រានចោលការសុំសិទ្ធិជ្រកកោនរបស់ជំនឿចិត្តមងតាញាភិជាច្រើនដែលបានចាក់ចេញពីប្រទេសកម្ពុជា ហើយមួយខែបន្ទាប់ពីស្ថាប័ននេះបានរងការរិះគន់ចំពោះទូនីតិរបស់ខ្លួននៅក្នុងការបញ្ជូនមួយចំនួននៃជនស្វែងរកសិទ្ធិជ្រកកោនទាំងនោះទៅប្រទេសវៀតណាមវិញកាសែតដដាលនេះក៏បានចាប់អារម្មណ៍នឹងរឿងស្ថានភាពបំរាមឬការបញ្ជូនស្ត្រីជំនួយការមេផ្ទះទៅធ្វើការនៅម៉ាឡេស៊ីមិនទាន់ច្បាស់លាស់ កម្ពុជាដែលលីសរសេរថាមានការភ័ន្តច្រឡំជំនួយការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយម៉ាឡេស៊ីថាប្រទេសកម្ពុជាបានដកចេញជាផ្លូវការនៅបំរាមរយៈពេល6ឆ្នាំលើការបញ្ជូនស្ត្រីជំនួយការមេផ្ទះទៅប្រទេសម៉ាឡេស៊ីហើយអាចមានការបញ្ជូនត្រឹមថ្មីជាលើកដំបូងទៅទីនោះដែលស្របច្បាប់នៅដំណាក់ខែក្រោយ ទំព័រកាសែតស្មីកម្ពុជានៅព្រឹកថ្ងៃបានចុះផ្សាយរឿងប៉ូលីសចាប់ខ្លួនអ្នកគូជាទិញលូករលីនមនុស្សពីរនាក់
កាសែតសរសេរថាជួនសងសាយប្រុសស្រីពីរនាក់ដែលជាអ្នករកស៊ីគុជាក្រលៀនមនុស្សពីកម្ពុជាទៅប្រទេសឥណ្ឌាត្រូវបានសមត្ថកិច្ចនគរបាលការិយាល័យប្រឆាំងការជួញដូរមនុស្សភ្នំពេញចាប់ខ្លួនជាបន្តបន្ទាប់កាលពីថ្ងៃទី21មិថុនាឆ្នាំ2017តេតិនតឹងកោជបវិញកាសែតនេះក៏បានចុះផ្សាយថាប្រធានកោជបប្រាប់ឲ្យគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុប្រគល់អត្តសញ្ញាណប័ណ្ណជូនពលរដ្ឋវិញដើម្បីយកទៅប្រើប្រាស់សម្រាប
ក៏ជួបបានអំពាវនាវដល់គ្រឹះស្ថានមីក្រូហេរ៉ាមិថុនិងប្រតិបត្តិកអនុទានចំណបတ်ទាំងអស់ត្រូវជួបទទួលយកអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរពីប្រជាពលរដ្ឋនិងត្រូវប្រគល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជូនប្រជាពលរដ្ឋវិញដើម្បីយកទៅប្រើប្រាស់ក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នីពេលខាងមុខ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណរ៉ូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប